សព្ស្វាគមន៍មកកាន់ដំណឹងអន្តរជាតិ Update Today តាមការចេញផ្សាយដោយសារព័ត៌មានអាយ៉ាសារាបានឲ្យដឹងថានៅពេលនេះរុស្ស៊ីហាក់បីដូចជាចាប់ផ្តើមអស់ចំហាយបណ្ដាមបណ្ដាហើយក្រោយបើកការវិប្រហារត្រង់ព្រៃធំអស់ជាច្រើនសប្តាហ៍ចុងគ្នានៅក្នុងតំបន់ Donetsk នេះ phía ខាងកើតប្រទេសអ៊ុយក្រែនប៉ុន្តែនៅតែมันអាចក្រសោបយកទីក្រុងបាមុតបាណូ ការពីរថ្ងៃប្រកបម្សិលមិញនេះលោកស៊ីស្គីមេបញ្ជាការកងទ័ពជើងគោករបស់អ៊ុយក្រែនបានលើកឡើងថារុស្ស៊ីខាតបងទ័ពចរានសម្បើមណាស់នៅក្នុងទីក្រុងបាមូតហើយការវាយសង្គ្របបន្ទាយមនៅក្នុងរដូវផ្ការីកនេះក៏ទទួលបានលទ្ធផលមិនខុសពីលើកមុននោះដែរមិនថាពេលនេះលោកមេបញ្ជាការអ៊ុយក្រែនរូបនេះបានបញ្តតថាកងកម្លាំងរុស្ស៊ីបានបងកម្លាំងចរានដ៏គួរឲ្យកត់សម្គាល់ហើយឥឡូវនេះមើលទៅអស់ចំហាយក្នុងការបន្តបេសកកម្មត្រង់ទ្រីធមទៀតផង ฉับฉํานี้យើងនឹងឆ្លៀតឱកាសយកព្រៀបទៅលើស្ថានភាពនេះដោយដែលយើងធ្លាប់ទទួលជ័យជំនះនៅក្នុងតំបន់ក្បែររតនីកิวទីក្រុងកាគីវនិងទីក្រុងបាលីស្គីយ៉ាហើយនៅក្នុងទីក្រុងគូបេណេកអញ្ចឹងដែរយ៉ាងណាមិញ នៅប្រមាណថ្ងៃចុងក្រោយនេះគេសង្កេតឃើញថាកងកម្លាំងរុស្ស៊ីកំពុងតែផ្ដោតលើការវាយប្រហារតាមដ្រូនជាច្រើនចំនួននៅក្នុងទីក្រុងបាក់មូតគណៈការប្រយុទ្ធលើដីគោកហាក់មិនសូវអំណោយផលហើយនៅក្នុងពេលដដែលនេះអ៊ុយក្រែនក៏កំពុងតែស្នើសុំអាវុធបន្ថែមទៀតពីប្រទេសលោកខាងលិចដើម្បីការពារផ្នែកដែនអាកាសរបស់ខ្លួនផងដែរដោយឡែកនៅក្នុងពេលទន្ទឹមគ្នានេះប្រធាននាយដ្ឋបតីចិត្តសឹករបស់អ៊ុយក្រែនទៅនឹងធ្វើដំណើរទស្សនកិច្ចដោយផ្ទាល់ទៅកាន់ដំបន់ដូណេតដែលជាសមរភូមិជុំមុខ ន <Nic> ៅទីនោះលោក சை លែនស្គីបានបំពាក់មេដាយកិត្តិយសនឹងថតរូបជាមួយនឹងកងកម្លាំងទាហានព្រមទាំងបានសម្ដែងការដឹងគុណនិងធ្វើការលើកទឹកចិត្ត ដល់ពួកគេហើយខិតខំប្រឹងប្រែងដើម្បីការពៀតទឹកដីផងដែរសូមរំលឹកថាកាលពីថ្ងៃអាទិត្យកន្លងទៅនេះកងកម្លាំងអ៊ុយក្រែនបានបើកការវាប្រហារទៅលើទិហេនរុស្ស៊ីនៅក្នុងតំបន់ភ ieck ខាំងលិចទីក្រុងបាមូតហើយបើតាមការបញ្ជាក់ពីភ្នាក់ងារសារព័ត៌មានអាចារសារាគេទទួលបានថាអ៊ុយក្រែនក៏ទទួលជោគជ័យជាថ្មីក្នុងការដណ្ដើមយកតំបន់មួយផ្នែកទៀតឲ្យត្រឡប់មកវិញផងដែរ របាយការណ៍ថ្មីមួយពីសារព័ត៌មានអាហ្សារ៉ាបានដឹងថានៅពេលឆាប់ៗខាងមុខនេះអាមេរិកកាំងមានគម្រោងដាក់ពងរាយយន្តហោះចម្បាំងទៅទំនាបជើងមុនជំនួយឲ្យយន្តហោះសេរីចាស់ប្រភេទ A-10 នៅក្នុងតំបន់អាស៊ីនិងអារ៉ាប់គណៈខ្លួនកំពុងតែជួបពិភាក្សាតាំងជាមួយនឹងជនរុស្សី តាមរបាយការណ៍ពីកាសែត The Wall Street Journal កាលពីថ្ងៃព្រហស្បតិ៍មិញនេះបានបញ្ន្ថែមឲ្យដឹងថាផ្នែកការខាងដើមគឺក្រុងនឹងអនុវត្តនៅក្នុងខេមរេសានេះហើយគឺជាផ្នែកមួយនៃគម្រោងមេដែលបញ្ជាឲ្យរក្សាកងតោបជើងទឹកនិងកងកម្លាំងដីគោកមួយចំនួនតូចនៅនៅបនមជ្ឈមបុរីផងដែរ លោក Ryder អ្នកនាំពាក្យ ಮಂತ್ರಿ បញ្ញាកោនអាមេរិកកាំងបានប្រាប់អ្នកងារកាសែតខាងដើមថានីតិវិធីគ្រប់គ្រងកងកម្លាំងសកលគឺពិតជារងមមហើយរដ្ឋមន្ត្រីក្រសួងការពាជិិតបានធ្វើការសម្រេចចាត់ខាងលើគឺផ្អែកទៅតាមស្ថានភាពនៃហានិភ័យដែលអាចបង្កឡើងលើកងកម្លាំងនិងផលប្រយោជន៍ផ្នែកសន្តិសុខជាតិរបស់យើងយ៉ាងណាមិញដំណឹងនេះมันបានធ្វើឲ្យគ្រប់គ្នាសบายចិត្តនោះឡើយគណៈ ಮಂತ್ರಿ អាមេរិកមួយរូបបានរិះគន់ថាការឆ្លាស់យន្តហោះចម្បាំងសេរីទំនើបនៅអាស៊ីនិងអឺរ៉ុប នឹងយោបយន្តហោះសេរីចាស់ប្រភេទ A10 មកកាន់តំបន់បចាំពាវិញនោះគឺអាចនឹងធ្វើឲ្យតំបន់នេះកាន់តែចោះខ្សោយកម្លាំងយោធាដោយឡែកប្រភពដដខាងដើមបានសង្កត់ធ្ងន់ថានៅពេលនេះរដ្ឋាភិបាលអាមេរិកកំពុងតែចង់ពង្រឹងកងកម្លាំងសហព័ន្ធយោធានៅក្នុងតំបន់អាស៊ីប៉ាស៊ីហ្វិកដើម្បីទប់ទល់អតិបររបស់ចិនហើយនៅក្នុងនោះក៏ដើម្បីការពារតៃវ៉ាន់នៅពេលដែលមានការប្រជុំមុខដាក់គ្នាណាមួយកើតឡើងផងដែរ សូមបញ្ជាក់ថាបុត្ររីការពីសារព័ត៌មានដូវ៉ាស្ត្រត្យាណាល់បានធ្វើឡើងបន្ទាប់ពីប្រធានាធិបតីចិនលោកស៊ីជីងពីងបានបញ្ចប់ទស្សនកិច្ចទៅកាន់រដ្ឋាភិបាលមី ਊ ស្គូលកាលពីពេលថ្មីៗនេះដោយនៅក្នុងនោះគេបានច្បាស់ថាចិនកំពុងតែរត់ចំណងមិត្តភាពកាន់តែរឹងមាំជាមួយនឹងរុស្ស៊ី។ ពោរពេញនៅក្នុងទីក្រុងប៉ារីសរອບព័ណ៌អ្នកបានប្រមូលផ្ដុំគ្នាតវ៉ានឹងដុតសំរាមតាមដងផ្លូវកាលពីថ្ងៃប្រហោះម្សិលមិញនេះគណៈពួកគេសម្ដែងការមិនពេញចិត្តចំពោះច្បាប់នៃការកំណត់តម្រង់ប្រវត្តិថ្មីដែលតម្រូវឱ្យពលរដ្ឋចូលនិវត្តន៍នៅក្នុងវ័យ64ឆ្នាំក្រោមការដឹកចមឡើងដោយលោកប្រធានាធិបតីអ៊ីម៉ាណូអែលម៉ាក្រុន នៅក្នុងការបាតកម្មដ៏វឹកវរក្នុងទីក្រុងប៉ារីសប្រទេសបារាំងក្របបតកបានបះតង្កៃជាមួយនឹងក្រមប៉ូលីសរហូតដល់អញ្ញាធោត្រូវបង្ខំចិត្តប្រាឧស្ម័នមង្ហូទឹកភ្នែកដើម្បីទប់ស្កាត់ បាតកម្មហ ংস ាដែលមានការចោររួមរាល់ប៉ុណ្ណិអ្នកទូតទាំងប្រទេសដែលមានទាំងគ្រូបង្រៀននិងសាស្ត្រាចារ្យផងដែរតាមប្រពုតិទូលបានពីភ្នាក់ងារសារព័ត៌មានរយទើគេទទួលថាបាតកម្មនេះបានបន្តឡើងរយៈពេល9ថ្ងៃមកហើយហើយរឿងរ៉ាវនេះបានរាំងស្ទះដល់ប្រព័ន្ធដំណើរការដោយជិការធ្វើដំណើរតាមរថភ្លើងនិងយន្តហោះផងដែរដំងងឡើយនៅទីតាំងកណ្ដាលនៅក្នុងទីក្រុងប៉ារីសគេសង្កេតឃើញមានក្រុមបាតកោមួយក្រុមធំបានធ្វើការតវ៉ាសន្តិភាព បន្ទាប់ពីភាពចលាចលក៏បានកើតឡើងនៅយុប៉ុន្មានបន្ទាប់ពីក្រុមមួយក្តាប់តូចដែលគេស្គាល់ថាក្រុម Black Block បានបង្កនៅភូមិហឹង្សាវាបំបែកកញ្ចក់បង្អួចកំទេចគ្រឿងសង្ហារឹមតាមទីសាធារណៈនិងបានបង្កការខូចខាតដល់ហាង McDonald's មួយផងដែរ ព្រោះតែបែបនេះហើយទើបកងកម្លាំងប៉ូលីសបានប្រើប្រាស់ឧស្ម័នបងហោទឹកភ្នែកនិងក្របបៃខ្វាក់តាមបីប umbai ក្រមប៉ាតកោហើយនៅក្នុងនោះប៉ូលីសបាននិយាយថាពួកគេបានចាប់ខ្លួនជនបង្កចំនួន26នាក់សូមបញ្ជាក់ថាក្នុងរយៈពេល7ថ្ងៃដំបូងបាតកម្មនៅក្នុងប្រទីបារាំងបានរីកធំឡើងយ៉ាងលឿនរហូតមានការដុតទង់សំរាមតាមដងផ្លូវនិងមានការបះតង្កិចគ្នាយ៉ាងខ្លាំងជាមួយនឹងប៉ូលីសផងដែរបញ្ហានេះអាចនិយាយបានថាគឺជាផលលំបាកមួយសម្រាប់ប្រព័ន្ធរដ្ឋាភិបាលដឹកនាំ ਦੇ ਲੋ ក ក្រុងហើយបញ្ហាធំបែបនេះគឺកើតមានឡើងនៅបរាំងអស់រយៈពេលជាង4ឆ្នាំក៏លေါ်មកហើយសូមអរគុណសម្រាប់ការតាមដានដំណឹងអនត្រាជាតិ Update Today